អញនោះភរិយាលោកស៊ិនស៊ីសមុទ្រប៉ាឌីស៉ែតមិនអោយកូនស្រីច្បងតែមេនៈរបស់គាត់ធ្វើ DNA ទេភរិយាលោកស៊ិនស៊ីសមុទ្រប៉ាឌីស៉ែតមិនអោយកូនស្រីច្បងតែមេនៈកូនរបស់គាត់ធ្វើ DNA ទេហើយក៏ប្រកាសមិនទទួលស្គាល់ថារឿងនេះជាការពិតដែរនេះគឺជាការលើកឡើងរបស់លោកសេងដារ៉ាជាអ្នកនិពន្ធអ្នកស្រាវជ្រាវប្រវត្តិកະវីអ្នកចម្រៀងនិងប័តចម្រៀងខ្មែរក្នុងឆ្នាំ1960និង1970 នៅព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2023នេះលោកបានរៀបរាប់ឲ្យដឹងទាំងស្រុងថាសូមក៏មានការខឹងសំ ባ ចេឌៀមដាមស្អប់គាត់ព្រោះរឿងនេះມັນគូកើតឡើងនៅក្នុងវ័យចុងក្រោយរបស់គាត់ដែលគាត់កំពុងត្រូវការភាពស្ងប់ស្ងាត់ធ្វើបុនទៀនស្ដាប់ធម៌លែងនឹកแหนអ வை வை ទាំងអស់ឥឡូវស្រាប់តែស្រមោលចាស់មកតាមបន្លាយភាពស្ងប់ស្ងាត់របស់គាត់ ត្បတ်យើងចង់ឲ្យរឿងនេះคลายជាកពិនតែនេះជាសិទ្ធិអឯកជនរបស់គាត់គ្មានអ្នកណាអាចបង្ខំគាត់ឡើយមួយទៀតយើងគួរយល់អារម្មណ៍របស់គាត់កូនគាត់នៅក្នុងគ្រួសារគាត់ទាំងមូលផងបើម្ដាយយើងគាត់កំពុងនៅសោកសងស្រាប់តែមានគេមកប្រាប់គាត់ថាអ្នកនេះជាកូនប្តីគាត់អ្នកនោះជាកូនប្តីគាត់ដែរតើគាត់មានអារម្មណ៍យ៉ាងណាហើយប៉ះពាល់អ្វីខ្លះដល់កិត្តិយសប្តីគាត់និងគ្រួសារគាត់ សို့បីតែលោកសិនស៊ីសមុទ្រក៏ដូច្នោះឥឡូវរឿងនេះមិនទាន់បង្ហាញច្បាស់លាស់ស្រួលបួលផងគេឈ្មោះរបស់គាត់ហ่าរោងការប៉ះប៉ល់ទៅហើយដោយថែមទាំងអ្នកខ្លះបានប្រមាថចោទថាគាត់ជាបរិសុទ្ធបែបនេះបែបនោះដល់គូឲ្យសោកស្ដាយហៅឈ្មោះលោកដាច់ដាច់សាច់ថាសិនស៊ីសមុទ្រសិនស៊ីសមុទ្របាត់ពាក្យលោកឬលោកតាបាត់ពេលអធិរាជសម្លេងមាសទៅទៀត សពមិនឈប់ការប្រមាថប្រើសម្ដីមិនសមរម្យចំពោះលោកតើតបិតលោកចៃធានទៅបាត់យូរហើយដែលធម្មតាមនុស្សដែលបាត់បង់ជីវិតទៅហើយអវ័យវ័យគួរតែកុំប្រមាថកុំចេះស្ដីតាមពិសេសលោកកោជាកំពូលសិល្បករដែលពរព័ត្រខ្មែរទូទៅនឹងបរទេសផងគ្រប់ស្រឡាញ់គាត់ណា ជាមួយគ្នានោះក៏សូមកុំចេះកុំខឹងកុំស្អប់កុំប្រើភាសាអស្ច្រោះដាក់ភរិយាគាត់ដែលនៅនោះដែលបដិសេធចំពោះការធ្វើរឿង DNA នេះត្បិតគាត់មានហេតុផលរបស់គាត់ដែលយើងជាអ្នកក្រៅមិនយល់ហើយ ហើយខ្ញុំបាទក៏សូមបញ្ជាក់ជាថ្មីថារឿងនេះសូមអ្នករាល់គ្នាកុំតាន់អាលកាត់ដោយអារម្មណ៍ដោយការអាណិតដោយការស្អប់ដោយការវិភាកដោយការស្មាណការមើលតម្រង់មុខមាត់ស្ដាប់សំឡេងឬការសន្និធានផ្សេងៗថារឿងនេះជាការពុតឬក៏មិនពុតព្រោះមិនតាន់មានភ័ស្តុតាងច្បាស់ស្ដែងណាមួយកំណត់ច្បាស់លោះឡើយរីឯសាកសីក៏ពុំមានអ្នកដឹងពិតប្រកបដែរគឺមានតែអ្នកប្រៅពាក្យថាប្រហែលប្រហែលអីចឹងមែនឬប្រហែល ມັນແມ່ນអញ្ចឹងតែប៉ុណ្ណោះយើងគួរតែគាត់រឿងមួយទីថាអ្នកតន្ត្រីខ្លះក៏មានមុខមាត់ឬសំឡេងស្រដៀងយើងជួនកាលយើងក៏មានមុខមាត់ឬសំឡេងស្រដៀងអ្នកតន្ត្រីបើទៅបីជាມັນជាប់សាច់ឈាមគ្នាក្តីហើយជួនកាលកូននឹងឲ្យបង្កើតមុខมันដូចគ្នាມັນស្រដៀងគ្នាក៏មានឬកូន មិនសាច់ជាមុខមាត់មិនស្រដៀងគ្នាក៏មានតែយ៉ាងណាខ្ញុំបាទនៅតែព្យាយាមជួយបង្ហាញឬជួយស្រាវជ្រាវរោគយុទ្ធភ័ពជូនអ្នកទាំងពីរជាបន្តទៀតតាមដែលអាចធ្វើទៅបានចាភរិយាលោកតាស៊ុនស៊ីសមុទ្រគាត់បដិសេធមិនអោយកូនស្រីគាត់ធ្វើ DNA ដើម្បីបញ្ជាក់ថាលោកបឺតសម្រេចគឺជាកូនប្រុសម្នាក់ទៀតរបស់លោកតាស៊ុនស៊ីសមុទ្រឡើយ មូលហេតុច្បាស់លាស់ណាមួយគឺគាត់មិនបានបង្ហាញឡើយដោយសារថាគាត់បានត្រឹមនីតិថាគាត់អាយុ80ឆ្នាំជាងហើយគឺជាវ័យដែលចិត្តត្រឡប់ទៅវិញដែរមិនមែនជារឿងដែលត្រូវវេញញែកលើកយកអតីតកាលមករំខានភាពស្ងប់ស្ងាត់របស់គាត់ឡើយរឿងអ្វីដែលកើតឡើងសូមឲ្យកើតឡើងទៅកុំឲ្យគាត់ពាក់ពន្ធអ្វីឲ្យគាត់នៅស្ងប់ស្ងាត់នៅជីវិតចុងក្រោយរបស់គាត់ផង ជាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចៃមតិម្នាក់មួយអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា